ចាសសួស្តីបងប្អូនថ្ងៃនេះខ្ញុំមិនធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបអប់មន់អំបិលម្ទេសជាមួយនឹងប្រយោគចេកចាសឥឡូវហ្នឹងគ្រឿងផ្សំវាយើងមានដូចជាមន់មួយម្ទេសដេងស្លឹកក្រូចសើចអំបិលគ្រួសប្រេងខ្យងទឹកត្រីចេកស្ករសយើងមានបន្លែអែបដូចជាសាឡាត់ត្រសក់ក្រូចឆ្មាម្រេចហើយនឹងកំញីតើឥឡូវហ្នឹងយើងទៅបេះប្រយោគចេកដើម្បីយកមកតាក់ចូលក្នុងមន់អំបិលទេរបស់យើងអត់តាក់បេះប្រយោគឲ្យយើងដល់ចាខេឡើងបានហើយចាថ្ងៃឡើងយកចេករបស់យើងបានបេះមករួចហើយឥឡូវយើងចាប់ផ្ដើមធ្វើតែម្ដងគឺយើងលាងមាន់ឲ្យស្អាតដើម្បីយកទៅប្រឡាក់អំបិលម្ទេសហើយយើងដាក់វាស្រស់ទឹកសិនអំបិលតែមកគឺយើងដាក់ម្ទេសបុកអំបិលម្ទេសយើងបុករួចហើយនឹងឥឡូវយើងបុកខ្ទឹមសខ្ទឹមក្រហមហើយនឹងរំដេងដល់ពេលយើងប្រឡាក់ជាមួយនឹងមាត់របស់យើងទៅវាមានក្លិនឈ្ងុយនឹងឲ្យយើងដាក់ស្លឹកក្រូចសើចយើងបុកជាមួយនឹងខ្ទឹមសខ្ទឹមក្រហមរបស់យើងទៅនឹងហើយយើងចាប់ផ្ដើមប្រឡាក់បានទេរបស់យើងដាក់ស្ករតែមកយើងដាក់ប៊ីចេងបន្តិចបន្ទាប់មកគឺយើងដាក់ខ្ទឹមសខ្ទឹមក្រហមដែលយើងបុកជាមួយនឹងស្លឹកក្រូចសើចយើងប្រឡាក់ចូលជាមួយនឹងសាច់មាន់របស់យើងទៅដើម្បីឲ្យវាឈ្ងុយដាក់រួយប្រេងខ្យងបន្តិចអ
បន្ទាប់មកគឺយើងដាក់ស្លឹកស្រស់សាច់ហ្នឹងបងប្អូនយើងដាក់ចូលក្នុងពោះបន្ថែមទៀតដើម្បីឲ្យវាឈ្ងុយហ្នឹងហើយដល់ពេលដែលយើងបិទមន់ទៅវាឈ្ងុយខ្លាំងស្រស់សាច់យើងឈ្ងុយខ្លាំងម្ដងហ្នឹងហើយយើងដាក់ចូលស្លឹកស្រស់សាច់ស្លឹកម្ដងយើងដាក់ចូលក្នុងពោះវាដើម្បីឲ្យឈ្ងុយដល់ពេលវាឆ្អិនមកវាឈ្ងុយតែម្ដងជាដាក់ដយងចែកចូលក្នុងហ្នឹងហ្នឹងហើយមានប្រឡាក់អំបិលម្ទេសរបស់យើងបានប្រឡាក់គ្រឿងរួចហើយបងប្អូនឥឡូវយើងចាប់ផ្ដើមដាក់ខ្ចប់វាដើម្បីយកទឹកដុតយើងខ្ជិបបែបនេះបងប្អូនហ្នឹងហើយឥឡូវមន់អបអបអំបិលម្ទេសរបស់យើងបានចប់រួចហើយឥឡូវយើងយកទៅតាមយកទៅដុតគឺប្រែវាដងណែបន្តមកគឺយើងធ្វើទឹកអំបិលម្រេចហ្នឹងដើម្បីជួយសាច់ស្អាតជាមួយនឹងបន្លែយើងបន្ថែមទៀតតែស្ករសបន្តិចវិចេងអំបិលបន្តិចចំណាក់ទឹកត្រីបន្តិចទៅចំណាក់ស្លឹកព្រីបាយអង្គអាមួយស្លាបព្រាហ្នឹងហើយឥឡូវមាន់របស់យើងឆ្អិនហើយបងប្អូនគឺទំនងណាបងប្អូនហើយយើងយកទឹកវាហ្នឹងហើយឥឡូវយើងលាយគ្រឿងទឹកវាបន្ថែមទៀតហ្នឹងហើយគឺយើងដាក់អំបិលម្ទេសឲ្យយើងដាក់ទឹកម្ជូរចូលមួយខ្ទឹមមួយម្ទេសហ្នឹងហើយយើងបានទឹកពីរមុខពីរប្រភេទបងប្អូនហើយត្រយូងចេកនេះគឺយើងអាចដកចេញមកហ្នឹងហើយយើងអែបសាឡាត់ហើយបន្ទាប់មកគឺយើងដាក់ត្រសក់សក់នេះគឺយើងចិតតាមចំណង់ចំណូលចិត្តរបស់យើងបងប្អូនចូលចិត្តមូលឬមួយក៏ជ្រុំបងប្អូនដាក់តាមហ្នឹងហ្នឹងហើយមានអបអំបិលម្ទេសរបស់យើងបានឆ្អិនរួចរាល់ហើយបងប្អូនយកទៅនៅមិនទេ
ចា៎នឹងឯងបងប្អូននេះមានអត់អំបិលម្ទេសជាមួយទៅចងចេករបស់យើងបានឆ្អិនហើយបងប្អូនទំនងហើយឈ្ងុយមែនតើបងប្អូនអាចសាកល្បងធ្វើនេះហើយយើងមានទឹកម្រេចអាចជាមួយទៅទាំងទឹកសាច់មាន់ដែលយើងអប់ហ្នឹងវាមានទឹកចេញមកយើងយកមកធ្វើទឹកគ្រលក់ទៀតអាចជាមួយបន្លែត្រសក់សាឡាត់បងប្អូនអាចចូលចិត្តបន្លែផ្សេងៗបងអាចបងប្អូនអាចដាក់បន្ថែមបានបងប្អូនទំនងមែនតើណានៅឯបងប្អូនគឺឆ្ងាញ់មែនទែនសម្រាប់មន់អបអំបើម្ទេសរបស់យើងយើងលាយជាមួយត្រីងចេកហើយនឹងមានបន្លែអែបជាមួយនេះគឺឆ្ងាញ់មែនទែនហ្នឹងហើយបងប្អូនអាចធ្វើប្រកាសគឺឆ្ងាញ់បងប្អូនហ្នឹងហើយបើបងប្អូនពេញចិត្តនឹងមុខម្ហូបមួយនេះសូមបងប្អូនជួយលែកអ្នកមួយផងណាចាសសូមអរគុណច្រើនបាយបាយ